ទំនួញប្រែតហេតព្រោះតែបាបកម្មធ្លាក់ជាប្រែតទៅតាមចំណាំនេះគឺបណ្ដាំអង្គប្រសੰពុទ្ធទំនួញប្រែតស្មូតឬរហូតចិត្តបរិសុទ្ធទេចាក់ពេលបនកាន់បនជាចំហត់មួយរូចប្រកាសភក្ត្របត់ផងរហូតដល់15រូចគឺថ្ងៃភ្ជុំនោះឯងងកូនចៅគូគិតផងបំណងពូផ្ដាំទៅក្មួយចៅឯងបរាភវន្តាំងបរាភវៈសូត្រស្ដាប់តទៅឯងតបោះបៃបិនកូនមាសពៅស្លៀកឲ្យត្រឹមត្រូវឲ្យសំគួបកូនតបោះទុកមានគ្នាមានគូស្នេហាកុំធ្វើมองមួរប្រឡោកប្រឡែងបែបពង្គួរធ្វើរឿងជួនៅក្នុងវត្តអើយអើយកុំធ្វើរឿងជួនៅក្នុងវត្តអើយជួនឹងប្រែថាអាក្រក់ពាក្យបុរាណអត់ធូកសោតធអាចារ្យបន្តថាតាមគាត់ទេកូនចៅប្រុសស្រីកុំឲ្យប្រត់វប្បធម៌ប្រកាសមានពីបុរាណពិសេសកូនស្រីបើគ្មានហូលផមួងស្លៀកឲ្យចិត្តផងកែវកល្យាណរឹបបបោះមិនថាបោះបាយបិណ្ឌឬចង្ហាន់ស្រាក់ចានពេលព្រឹកផងមានប្រគេនសាំងគុណអើយស្លៀកអវលិចហួហាកាត់ត្រឹមកលៀនស្មោះអណិតលោកផងអនិច្ចាសង្ខារវងវេញងពីព្រោះនួនល្អងខ្ចីញញើយអេយ៉ាពីព្រួងកូនស្លៀកខ្លីខ្ចីញញើគូនអើយប្របីនេះខ្មែរយើងត្រូវដំកើងកំទួលមនិញអឺរ៉ុបគេអាចស្លៀកបានខ្ចីញាញ់ប៉ុន្តែឥឡូវនេះរ៉ុបគេត្រឡប់គេមកស្រុកខ្មែរវិញគេក៏ចេះធ្វើតាមខ្មែរដែរគេអ្នកខ្លះក៏គេស្លៀកតាមបែបគេទៅអ្នករ៉ុបខ្លះឬជនជាតិខ្លះក៏គេស្លៀកតាមបែបខ្មែរទៅនាងជនជាតិបរទេសគេគេមិនប្រហែសគេមកពីស្រុកគេណចៅស្រីពើគេស្លៀកហូលស្លៀកផមួងហើយគេវាខ្ពស់ផងមើលទៅវាសំអីសំគេពេញចិត្តពុនពេកកូនណាកូន
អើអណិតសង់តទៅក្រែងបង់សាសនាអើយ៉ាស្លៀកសិចស៊ីពេកនំខាតកែសង់អង្គសាវកជាជាអ្នកសង្រួមប្រមអេកូនឯងស្លៀកឲ្យចិត្តឲ្យល្មមបើស្លៀកខ្លីប្រមខូចវិន័យសង្ឃរវល់តែមើលនាងសខ្ចីភ្លេចធរអនិច្ចាឲ្យបងបងកូនណៅជាពិសេសមាតាបិតាផងអសាររំលឹកស្រីតូចតងវងរំលឹកម្ដងម្ដងបញ្យលដោយធូនសំលេងល្អអេអេបញ្យលដោយទឹកសំលេងយ៉ាងត្រឹមត្រូវល្អអេកូនអើយសភៅសុជីវធម៌របស់លោកគ្រូបណ្ឌិតសង្ស៊ីវប្រាប់ច្បាស់ថាមិនមែនតែអ្នកមានប្តីទេគឺអ្នកនៅលីវត្រូវតែរសារឲ្យបាននៅក្រមសិលធម៌សុជីវធម៌ក្នុងការរស់នៅកូនណាយលូវកាន់តែឃ្លាតបាត់បង់វប្បធម៌ដល់ថ្កើងត្រឹមត្រូវដូច្នេះបណ្ដាំចាប់ហើយពើអើយចាំទុកតទៅពូសុំអងបងអេយ៉ាទៅវត្តកូនស្លៀកឲ្យល្អល្អអើយកូនហើយកូនបើស្លៀកខ្លីពេកត្រូវចាំណាប្រយ័ត្នលោកភ្លេចធေါ်